ទរដ្ឋស្នងជនជាទីគោរពសម្តេចជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញមកប្រកាសជាថ្មីនៅការតាំងជំហរប្រកបដោយភាពមុះមុតក្នុងការរក្សាឯករាជ្យភាពនិងអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាដោយបានបញ្ជាក់ថាមិនត្រូវយកឯករាជ្យភាពនិងអធិបតេយ្យភាពនេះទៅដោះដូរឬជាថ្នូរនឹងបញ្ហាអ្វីនោះឡើយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញមកប្រកាសជាថ្មីនៅការតាំងជំហរប្រកបដោយភាពមុតមមនៅក្នុងការរក្សានៅឯករាជ្យភាពនិងអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាដោយបញ្ជាក់ថាមិនត្រូវយកឯករាជ្យភាពនិងអធិបតេយ្យភាពនេះទៅដោះដូរឬជាថ្នូរនឹងបញ្ហាអ្វីនោះឡើយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានគូសបញ្ជាក់នៅលើទំព័រ Facebook នាព្រឹកថ្ងៃទី12ខែកុម្ភៈឆ្នាំ2019ថាបច្ចុប្បន្នស្ថានភាពនយោបាយសង្គមនិងសេដ្ឋកិច្ចនៅក្នុងប្រទេសជាតិកំពុងឆ្ពោះទៅរកភាពកាន់តែល្អប្រសើរសេដ្ឋកិច្ចកម្ពុជាដែលពីមុនហ៊ុំពាត់ដោយទិរណកម្មនិងការគាបសង្កត់ប៉ុន្តែពេលនេះគឺបានងើបលូតលាស់និងកាន់តែរឹងមាំសម្តេចតេជោបន្តថាកម្ពុជាពីមុនដែលធ្លាប់ជាប្រទេសក្រីក្រធ្លាក់ដល់បាត់ដាលប៉ុន្តែឥឡូវបានងើបលេចធ្លោរួចផុតពីភាពក្រីក្រជាមួយកំណើនសេដ្ឋកិច្ចក្នុងរង្វង់ 7% សម្តេចតេជោបន្តថាដោយសារចំណូលពន្ធកាន់តែខ្ពស់ការព្យាករណ៍ទៅថ្ងៃអនាគតកម្ពុជានឹងក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050តាមរយៈការរសាបាននៅជំហានដ៏ល្អប្រសើរលើផ្នែកសេដ្ឋកិច្ចនេះសម្តេចតេជោហ៊ុនសែនប្រមុខដឹកនាំដែលគេប្រសិទ្ធនាមថាជាបរិសុទ្ធខ្លាំងរបស់កម្ពុជាបានអះអាងថាកម្ពុជាបច្ចុប្បន្នមិនមែនរស់ដោយពឹងតែលើជំនួយរបស់បរទេសនោះទេកម្ពុជាមិនអាចរំពឹងលើជំនួយបរទេសតែមួយមុខទេហើយកម្ពុជាក៏មិនត្រូវយកឯករាជ្យភាពនិងអធិបតេយ្យភាពរបស់ខ្លួនទៅដោះដូរជាថ្នូរនឹងអ្វីមួយនោះដែរប៉ុន្តែយើងចង់ធ្វើជាមិត្តល្អជាមួយបណ្ដាប្រទេសដៃគូនានាដែលចង់ឃើញកម្ពុជារីកកាន់តែចម្រើនទៅមុខពិតប្រាកដដោយគ្មានការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសជាតិសម្តេចតេជោបានគូបញ្ជាក់សម្តេចតេជោហ៊ុនសែនក៏បានអរគុណដល់បងប្អូនអាជីវករពាណិជ្ជករនិងវិនិយោគិនដែលបានបំពេញកាតព្វកិច្ចបង់ពន្ធនិងបានពង្រីកទំហំពាណិជ្ជកម្មនិងវិនិយោគឲ្យកាន់តែធំឡើងនៅក្នុងប្រទេសជាតិសេវា Acelida Unity តនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Acelida Unity ទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត